ស្សនិកជនជាទីមេត្រីនៅក្នុងស្ថានីយ៍សាស្ត្រព័ត៌មានរួមគ្នាជាមួយនាយករដ្ឋមន្ត្រីសុយអែតកាលពីថ្ងៃអង្គារសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអាមេរិកបានជំរុញឲ្យទូគីឲ្យឆាប់ផ្តល់សេចក្តីបញ្ជាលើសមាជិកភាពសុយអែតក្នុងអង្គការ NATO រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីងខិនកាលពីថ្ងៃអង្គារសប្តាហ៍នេះបានជំរុញដល់ទូគីឲ្យឆាប់សម្រេចបាននូវដំណើរការយល់ព្រមឲ្យសុយអែតចូលជាសមាជិករបស់អង្គការ NATO ដោយនិយាយថាប្រទេសក្នុងតំបន់អឺរ៉ុបខាងជើងមួយនេះបានចាត់វិធានការសំខាន់ៗរួចហើយដើម្បីដោះស្រាយការជំទាស់របស់ទីក្រុងអង្ការ៉ាចំពោះសមាជិកភាពរបស់ខ្លួននេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី31ខែឧសភាឆ្នាំ2023ថ្លែងក្នុងសនសិទ្ធសាព័ត៌មានអរុមគ្នាជាមួយនាយករដ្ឋមន្ត្រីសុយអែតនៅទីក្រុងលូលេអាដែលស្ថិតនៅភាគខាងជើងប្រទេសសុយអែតលោកប្លីងខិនបាននិយាយថាទីក្រុងវ៉ាស៊ីនតោននឹងបន្តធ្វើការដើម្បីបញ្ចប់ការចូលជាសមាជិករបស់សុយអែតឲ្យទាន់ពេលវេលាសម្រាប់កិច្ចប្រជុំកំពូលរបស់អង្គការ NATO នៅពាក់កណ្ដាលខែកក្កដាខាងមុខនេះលោកប្លីងខិនបានគូបញ្ជាក់ថាយើងជឿថានេះគឺជាពេលវេលាសមរម្យហើយមិនមានហេតុផលសម្រាប់ការជាប់គាំងនោះទេទូគីបានដឹកឡើងពីកង្វល់សំខាន់ៗនឹងភាពស្របច្បាប់ចំណែកសុយអែតនិងហ្វាំងឡង់ក៏បានដោះស្រាយកង្វល់ទាំងនោះរួចហើយដែរយើងទន្ទឹងរង់ចាំដំណើរការនេះត្រូវបញ្ចប់ក្នុងប៉ុន្មានសប្តាហ៍ខាងមុខដោយគ្មានការសង្ស័យនោះទេគូបញ្ជាក់ថាទូគីបានយល់ព្រមផ្តល់សេចក្តីបានលើសមាជិកភាព NATO របស់ហ្វាំងឡង់រួចរាល់ហើយកាលពីខែមីនាប៉ុន្តែនៅតែបដិសេធចំពោះសុយអែតដោយចោទថាប្រទេសនេះផ្តល់ទីជម្រកដល់ក្រុមសកម្មប្រយុទ្ធដែលទូគីកំពុងតាមចាប់និងចាត់ទុកថាជាភេរវករ